បាទហ្នឹងហើយខ្ញុំឈ្មោះដនដាឡូហ្នឹងហើយខ្ញុំគឺជាអតិថិជនដែលបានចូលរួមទិញដីឡូមួយកន្លែងដែរអឺការដើមឡើយយើងចេះតែមានអារម្មណ៍មិនសូវជាស្រួលប្រហែលដែរដោយសារតែគម្រោងយើងទៅមើលទៅអីចឹងទៅដល់ថ្ងៃដល់ខែត្រូវទទួលវាអត់ទាន់ឃើញណាហើយក៏អរគុណខាងក្រសួងដែរដែលក្រសួងបានសហការជាមួយក្រុមហ៊ុនលេណាបត្រាហ្នឹងដើម្បីជួយអតិថិជនក្នុងការរៀបចំធ្វើប្លង់រឹងជូនអញ្ចឹងពួកខ្ញុំក៏បានមករៀបចំហ្នឹងដូចជាលើកទី6បើតាមខ្ញុំចាំដែលការប្រកាសរបស់ក្រសួងហ្នឹងអញ្ចឹងខ្ញុំមករៀបចំទៅមកដំណាក់កាលនេះគឺបានរយៈពេលប្រហែលជាមួយខែជាងបន្តិចហ្នឹងគឺទទួលបានប្លង់ហើយនិយាយទៅសម្រាប់ខ្ញុំគឺទទួលបានប្លង់ហើយបាទសម្រាប់ខ្ញុំវាដោយសារតែជីវភាពយើងវាមិននេះយើងពឹងនៅលើប្លង់ហ្នឹងមួយដែលយើងព្យាយាមសន្សំលុយសន្សំកាក់បាន1ឡូហ្នឹងអញ្ចឹង1ឡូហ្នឹងវាជួយយើងបានច្រើនយើងនេះយើងទុកថ្ងៃណាមួយវាចេញហើយច្បាស់ហើយអាហ្នឹងយើងនឹងរៀបចំធ្វើលំនៅឋានណាមួយសមរម្យទៅមានតែអញ្ចឹងទេក៏ស្នើសុំក្រុមហ៊ុនដែរអាចថាទីតាំងនៅទៅនោះបើសិនជាវាបានហើយអាហេដ្ឋារចនាសម្ព័ន្ធខាងដីឡូនោះគេថាបើមិនសិនជាមានភ្លើងមានទឹកមានអីអញ្ចឹងទៅយើងធ្វើទៅគឺមានអាទាំងអស់ហ្នឹងអាហ្នឹងវាស្រួលតែម្ដងកុំឲ្យមានតែដីឡូទៅអត់ទឹកអត់ភ្លើងអីចឹងណាបាទបាទសំណូមពរអញ្ចឹងបាទបាទបាទហ្នឹងហើយក៏សូមថ្លែងអំណរគុណនិយាយទៅការទទួលបានជោគជ័យនៅពេលនេះខ្ញុំគិតថាសុទ្ធតែជាការចង្អុលបង្ហាញពីសម្ដេចធិបតីទាំងអស់តាមទៅណាមកក្រសួងរដ្ឋមន្ត្រីក្រសួងដែនដីអញ្ចឹងទៅហើយបន្តបន្តអញ្ចឹងមកអរគុណមែនតែនដែលបានជួយគិតគូរនិយាយទៅដល់កូនចៅបាទដល់កូនចៅប្រជារាស្ត្រសាមញ្ញធម្មតាដែលបានទទួលលទ្ធផលដូចថ្ងៃនេះហើយក៏សូមជូនពរថ្នាក់ដឹកនាំទាំងអស់ជួបតែសេចក្តីសុខដីចម្រើនបាទ។